ជាដំបូងខ្ញុំសូមគោរពដល់លោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះផលវិសិទ្ធតំណាយក្រុមទី9ឡើងមកធ្វើការបកស្រាយនៅប្រធានបទមានចំណងជើងថាងប់នឹងស្រានាំឲ្យខូចស្មារតីដូច្នេះហើយអ្នកទាំងអស់គ្នាសូមរីករាយស្ដាប់ដោយតទៅទស្សនៈមួយបានលើកឡើងថាងប់នឹងស្រានាំឲ្យខូចស្មារតីនៅក្នុងសង្គមបច្ចុប្បន្នយើងរាល់គ្នាឃើញថាការសាបគ្រឿងស្រវឹងនាំឲ្យប៉ះពាល់ដល់អាយុជីវិតគ្រួសារនិងសង្គមជាតិហើ
មុននឹងឈានដល់ការបោះស្រាយខាងលើនេះយើងត្រូវសិក្សាពីកន្លឹះជាមុនសិនពាក្យស្រាគឺជាសារធាតុមពលម្យ៉ាងដែលត្រូវបានផលិតចេញពីម្សៅមេហើយត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយព្រោះជាសារធាតុជាសារជាតិដែលមានអតិពលដល់ចិត្តសាស្ត្រនិងធ្វើឲ្យមានការផ្លាស់ប្ដូរអារម្មណ៍ដល់អ្នកប្រើប្រាស់ទៀតផងការណាដែលយើងផឹកស្រាធ្វើឲ្យយើងខូចស្មារតីបាត់បង់គ្រប់គ្រងនិងម្ចាស់ការលើខ្លួនឯងអាចបង្កឲ្យមានផលប៉ះពាល់ដល់ខ្លួនឯងគ្រួសារនិងសង្គមជាតិយ៉ាងធ្ងន់ធ្ងរការសេពគ្រឿងស្រវឹងបច្ចុប្បន្ននេះធ្វើឲ្យមានភាពអអន់ក្នុងប្រទេសជាខ្លាំងមិនថានៅតាមចំណាត់ទីក្រុងឬតាមសាធារណៈផ្សេងផ្សេងក្តីតែមានការលក់ដូរពីពេញប្រទេសតែម្ដងហើយការទិញយកមកបរិភោគក៏កើនឡើងជារាល់ឆ្នាំយើងរាល់គ្នាភាគច្រើនបានដឹងរួចមកហើយអំពីស្រានិងសេពគ្រឿងស្រវឹងទាំងអស់នេះតែក៏មានមនុស្សមួយចំនួនដែលមិនបាននិងមិនទាន់បានយល់ពីអំពីស្រាហើយក្មេងបច្ចុប្បន្នមួយចំនួនមិនទាន់គ្រប់អាយុផងក៏ចេះសេពគ្រឿងស្រវឹងទៅហើយការដែលគ្រឿងស្រវឹងទៅអាចឲ្យយើងបាត់បង់នៅស្មារតីតាមទាំងបំពល់សង្គមទាំងមូលស្រាក៏ជាសារជាតិមួយដែលធ្វើឲ្យយើងផ្លាស់ប្ដូរអារម្មណ៍បានដែរស្រាមិនមែនជារបស់ដែលយើងជាយុវវ័យក្មេងៗត្រូវសេពរបស់ទាំងនោះទេឯអ្នកដល់អាយុគ្រប់សេពគ្រឿងស្រវឹងទាំងនោះក៏មិនច្រើនពេកដែរការណាសេពគ្រឿងស្រវឹងដែលធ្វើអ្នកអំណើក៏ពិបាកធ្វើដំណើរអាចឲ្យយើងទៅដល់ការប្រើអំពើហិង្សាដល់ការបំផ្លិចបំផ្លាញសម្បត្តិសាធារណៈផងដែរការសេពគ្រឿងស្រវឹងយូរយូរទៅអាចឲ្យមានជំងឺប៉ះពាល់ដល់ជីវិតពេលដែលយើងបាត់បង់ជីវិតធ្វើឲ្យគ្រួសារមានការសោកស្ដាយនៅសមាជិករបស់ខ្លួនធ្វើឲ្យសង្គមបាត់បង់នៅសន្តិសុខនិងសណ្ដាប់ធ្នាប់របស់សង្គមជាតិនិងទាំងមូលសរុបសេចក្តីមកគ្រឿងស្រវឹងដូចជាស្រាគឺបានប៉ះពាល់ដល់ធ្វើឲ្យខូចស្មារតីពិតមែនដូចនេះតាមការបកស្រាយខាងលើយើងក៏បានយល់ថាហើយស្រាពិតបានផ្ដល់ផលអាក្រក់និងប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពនិងស្មារតីហើយដូចនេះហើយយើងរាល់គ្នាគួរតែកាត់បន្ថយការទទួលស្រាដើម្បីបន្ថយអំពើហិង្សានិងកុំឲ្យមានសម្ដាប់ធ្នាប់ក្នុងសង្គមជាតិជាចុងក្រោយខ្ញុំសូមអរគុណដល់លោកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាសម្រាប់ចំណាយពេលដែលស្ដាប់ការបកស្រាយរបស់ខ្ញុំបាទសូមអរគុណ។